ូនចង់សក់គីឡូណាបងភ្លេចញ៉ាំអាសៅថ្ងៃមួយថ្ងៃពីរពេលបងអូនចាំព្រឹកមកពេលល្ងាចមកពេលបងដាក់តិចតិចបានណាចាកន្លះចុងស្លាបព្រាកាហ្វេមកអានេះស្លាបព្រានេះរៀងលើកពីស្លាបព្រាកាហ្វេអញ្ចឹងតែមកចុងប៉ុណ្ណឹងណាបងអូនតែប៉ុណ្ណឹងណាហើយបងអូនបំភ្លេចបន្ថែមជាមួយនឹងម្សៅក្បាលមួយទៀតដើម្បីជាមួយឆ្អឹងរបស់យើងហើយធ្វើឲ្យសាច់យើងសថ្លាពីខាងក្នុងថែមបន្តិចទៀតណាបងអូនហើយបំភ្លេចដាក់ជាមួយនឹងម្សៅកលៃដើម្បីស្បែកយើងកាន់តែស្អាតហើយអបរលសាយយើងល្អសម្រាប់បងអូនជួយទេគឺអីហ្នឹងបងប្អូនដាក់មកហើយតានេះថាញ៉ាំហើយគឺស្រាយស្រួលខ្លួនហ្មងណាចានេះដាក់ប្រកបប៉ុណ្ណាគឺដាក់បីមុខនឹងចូលគ្នាណាហើយកុំភ្លេចបន្ថែមជាមួយនឹងទឹកខ្មុំប្រហែលជាអាចដាក់ប្រេងកាហ្វេបងប្អូនទេហើយបើសិនជាអាចបងប្អូនបើសិនជាអត់សូវជាកាហ្វេបងប្អូនដាក់បន្ថែមក្រូចឆ្មាមកបងប្អូនអត់ចេះញ៉ាំជាមួយនឹងទឹកដោះគោឆៅញ៉ាំជាមួយទឹកដោះគោដូចខ្ញុំចេះយ៉ាងណាសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំអត់ចេះញ៉ាំដោះគោឆៅទេបងប្អូនខ្ញុំដោះគោឆៅបើខ្ញុំញ៉ាំតែទេតែឯងចេះបាញ៉ាំជាមួយបលែងចឹងខ្ញុំអត់ចេះញ៉ាំទេតែបើញ៉ាំមួយទឹកដោះខ្ញុំស្រួលលេបជាមួយនឹងក្រូចឆ្មាបងប្អូនត្រូវតែទឹកដោះអូនចាប់បងប្អូនតាមគ្នាច្បាស់ចូលព្រោះថាវីតាមីន C ចេញក្រូចឆ្មាហ្នឹងបើសិនជាត្រូវទឹកដោះខ្លាំងពេកវាបាត់បង់វីតាមីន C ហើយហើយតែកាលណាបាត់បង់វីតាមីន C យើងញ៉ាំគឺអត់មើលទេបងប្អូនដោយសារតែក្រូចឆ្មាហ្នឹងវាជួយសម្រួលរាងកាយយើងវាជួយធ្វើឲ្យប្រឆាំងជាមួយនឹងបាក់តេរីហើយវាជួយឲ្យសុខភាពយើងរឹងមាំតែអញ្ចឹងចង់បានសុខភាពកាន់តែគួរបំភ្លេចដាក់ក្រូចឆ្មាបន្ថែមមកជាមួយផងហើយបញ្ជាក់ថាទឹកគឺត្រូវតែក្តៅអូនកុំក្តៅខ្លាំងស្អាតស្រៀងស្អាតសាច់ស្អាតកុំភ្លេចប្រើ3មុខហ្នឹងតែបើសិនជាបងប្អូនទៅថារៀបខ្លួនឯងស្អាតតែប៉ុណ្ណឹងបងប្អូនអាចញ៉ាំប្រទីមុខម្សៅកលៃម្សៅល្ងាចក៏បានបាច់បន្ថែមម្សៅខ្ញុំទៀតទេណាចាអូខេបំភ្លេចទេបងប្អូនអរគុណដាក់ញ៉ាំបងអរគុណយើងមកជិះឆ្ងាយអបបាក់ញ៉ាំឯងបងប្អូនអត់ប្រពល់អត់អីទាំងអស់ពួកឯងប្រតិផលខ្មែរយើងហើយសម្រាប់ការសម្ងួតគឺសម្ងួតស្ងួតរើងហ្មងអញ្ចឹងពេលដែលញ៉ាំទឹកគឺអត់មានធំខ្លាំងខ្លាំងដោយរបស់ស្រស់ទេចា៎តែនេះថាញ៉ាំទឹកគឺបានហត់ពិតពិតបងប្អូនញ៉ាំទឹកបានតែខ្លាច់ស្អាតបានតែរាងស្អាតហើយក៏ចូលបងប្អូនតាមនេះទៅពេញអឺនេះជាមួយទាំងសុខភាពហើយនិងសម្រាប់យើងតែម្ដងខ្ញុំអត់ដឹងមកជ័យអត់តែញ៉ាំ3មុខនឹងចូលក្នុងពោះខ្ញុំមានអារម្មណ៍ថាកក់ក្តៅខ្លាំងមែនតែនទី1យើងទទួលផលពិតទី2បរិភោគខ្មែរយើងឲ្យរបស់ធម្មជាតិសុទ្ធទៀតញ៉ាំទៅគឺថាសុខភាពឲ្យសាច់ស្អាតពិតពិតដោយសារតែខ្ញុំញ៉ាំទៅខ្ញុំឃើញផលពិតមែនបងប្អូនម្លងពេលដែលខ្ញុំអត់ទាន់ញ៉ាំក៏ចុកខ្ញុំពុកពុកទេប៉ុន្តែពេលដែលខ្ញុំញ៉ាំហើយមកសប្តាហ៍ឡើងគឺខ្ញុំសង្កេតឃើញថាកញ្ចក់ខ្ញុំគឺថាដុះវែងលឿនហើយលែងពុកលែងបាក់ដូចមុនហ្នឹងបងប្អូនកញ្ចក់យើងឡើងរឹងហ្មងណាសាច់យើងឡើងភ្លឺហើយពេលដែលខ្ញុំញ៉ាំជាមួយនឹងប្រេងដូងតិចទៀតអូយស្បែកយើងឡើងមានសំណើមពីខាងក្នុងហ្មងឲ្យតែញ៉ាំតាមការណែនាំជំនាញថារៀងស្អាតបិទបិទហើយសម្រាប់បងប្អូនដែលមុខកើតមុនណាក៏ផ្លេចប្រើឈុតមុខស្អាតសម្រាប់បងប្អូនដែលមុខមានបញ្ហាស្នាមជាប់អេរិចស្អាតពីហ្នឹងប្រើឈុតមុខខ្មែរបើចង់ឲ្យលាបលេមុខប្រសិទ្ធភាពកាន់តែខ្ពស់កុំភ្លេចប្រើជាមួយនឹងម៉ាស់អង្ករបងប្អូនពីបេកម៉ាស់អង្ករគឺទុកអត់ឆ្នះទេសម្រាប់បងប្អូនដែលបានប្រើប្រាស់ក៏ទទួលផលហើយគាត់តែងតែឲ្យលាបបេកខ្ញុំមានតែបរិបាកដល់អរគុណអរគុណបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាមួយចាស់មួយថ្មីរបស់យូរីជីវិតរបស់យើងខ្ញុំឯងកំកាន់តែប្រើប្រាស់ហើយស្បែកមុខស្អាតកំរិតណាស់បងប្អូនតាមខ្ញុំទឹកដឹងហើយពីថ្ងៃទៅថ្ងៃមុខកាន់តែស្អាតបងណាលាបគុំឈ្មោះក្មេងនេះបងស្អាតទៅទាំងអស់